និយាយពីថាស្បែកមុខហ្នឹងមុននឹងទៅចូលឆ្នាំនិយាយពីថាថែអើយថែថែមែនតើមកអ្នកនរគ្នាដល់ថ្ងៃចូលឆ្នាំមែនតើជះទឹកផងហាក្តៅផងប៉ាត់ម្សៅផងឥឡូវមិនត្រឹមតែខ្មៅស្អាតទេគឺដុំដុំចំដុំដុំទាំងសងខាងតែខ្ញុំអត់សូវបារម្ភអ្នកនរគ្នាព្រោះដោយសារខ្ញុំមាន K recipe នៅក្នុងដៃចឹងណា K recipe ហ្នឹងគឺជាផលិតផលរបស់កូនខ្មែរយើងដែលមានរូបមន្តផ្សំពីប្រទេសកូរ៉េមកទៅគេធ្វើឡើងគឺតម្រូវស្បែកប្រជាជនខ្មែរយើងហ្មងគឺអត់ប្រកាន់ស្បែកហើយមួយទៀតក៏អត់រើស្បែកដែរហើយសម្រាប់ K recipe ហ្នឹងមាន 2 in 1ហ្មងនៅក្នុងហ្នឹងអ្នកទាំងអស់គ្នាមានជាតិគ្រីមនៅក្នុងហើយមានជាតិសេរ៉ូមនៅក្នុងហ្នឹងទៀតដែលធ្វើឲ្យស្បែកមុខរបស់យើងភ្លឺសម៉ត់អាលូងក្លូកន្លះ skin ហ្មងនិយាយទៅនៅពេលដែលយើងម៉ាស្សាទៅលើមុខក្នុងថ្នមហើយឡើងទន់ដូចស្បែក baby ហ្មងអ្នកទាំងអស់គ្នាគាត់ឲ្យស្រឡាញ់ហើយមួយទៀតសម្រាប់ស្បែកដែលគាត់មានកន្ទួលលមាស់គឺប្រើ K recipe ហ្នឹងទៅគឺត្រូវបងអ្នកទាំងអស់គ្នាគឺកាត់បន្ថយស្នាមកាត់បន្ថយកន្ទួលលមាស់គឺបានមែនតែនមកគឺប្រកែហ្មងស្បែកមុខរបស់ខ្ញុំគឺត្រូវ make up ជារៀងរាល់ថ្ងៃហ្មងអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំមិនដែលចោលទេមុននឹង make up គឺខ្ញុំត្រូវប្រើ cream recipe មុនសិនព្រោះជៀសវាងការខូចស្បែកចឹងអ្នកទាំងអស់គ្នានៅពេលដែលយើង make up យើងអត់បានប្រើជាប្រភេទសេរ៉ូមឬក៏ cream ដើម្បីព្យាបាលស្បែកមុខរបស់យើងទេវាអាចបណ្ដាលធ្វើឲ្យស្បែកមុខរបស់យើងនឹងខូចដោយសារម្សៅដែលយើង make up ជាប្រចាំថ្ងៃចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងកុំបណ្ដោយស្បែកមុខរបស់យើងនៅអត់ស្អាតនៅអត់ភ្លឺអត់ស្អាតអត់រលោងអត់ម៉ត់អត់ក្លូកន្លះ skin នៅមានកន្ទួលលមាស់មានស្នាមអត់ខ្មៅនឹងទៀតកុំបណ្ដោយអញ្ចឹងទេព្រោះដោយសារយើងអត់មាន confidence អញ្ចឹងអ្នកទាំងអស់គ្នាហើយសម្រាប់ K recipe នឹងដែរអ្នកទាំងអស់គ្នាអាចទៅរកទិញបាននៅគ្រប់ store របស់ Revlon Cambodia អរគុណនិងគោរពជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ bye bye.